ចាតែស្នេហ៍ជនចំនួននៃកុមារវ័យឆ្លាតរបស់កម្ពុជា1800នាក់គឺបានចូលរួមនៅក្នុងកម្មវិធីនៃការប្រឡងគណិតវិទ្យាគិតលេខរហ័សអន្តកម្រិតអន្តរជាតិដែលហៅថា IGE នៅ CKCC ដែលជាការរៀបចំឡើងដោយសាលា iKid ដើម្បីឲ្យកូនសិស្សទាំងអស់បញ្ចេញសមត្ថភាពតាក់ទងទៅនឹងការគិតលេខរបស់ខ្លួននៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2019រយៈពេលពេញមួយថ្ងៃនៅសាលា iKid កម្មវិធី UCMA បានរៀបចំកម្មវិធីប្រឡងកម្រិតអន្តរជាតិ IGE ប្រចាំឆ្នាំ2019នៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េ CKCC ដោយកម្មវិធីនេះត្រូវបានអញ្ជើញចូលរួមដោយកញ្ញាហេងរចនានាយិកាគ្រប់គ្រង UCMA កម្ពុជាម្ចាស់អាជ្ញាប័ណ្ណលោកគ្រូអ្នកគ្រូអាណាព្យាបាលសិស្សនិងសិស្សដែលជាបេក្ខជនប្រឡងសរុបចំនួន 2,000 នាក់នៅក្នុងឱកាសនោះដែរកញ្ញាហេងរចនានាយិកាគ្រប់គ្រង UCMA កម្ពុជាបានឲ្យដឹងថាកម្មវិធីប្រឡងកម្រិតអន្តរជាតិ IGE ប្រចាំឆ្នាំ2019ធ្វើឡើងក្នុងគោលបំណងដើម្បីឲ្យសិស្សានុសិស្សរបស់កម្មវិធី UCMA ប្រកួតប្រជែងសមត្ថភាពរបស់គេនៅលើ2វិញ្ញាសាគឺវិញ្ញាសា Mentor និង Abacus ដែលមាន11កម្រិតខុសៗពីគ្នាតាមរយៈការប្រឡងរបស់កម្មវិធី UCMA នេះបានផ្ដល់ឲ្យបេក្ខជនដែលជាប់នៅក្នុងការប្រឡងនៅក្នុងកម្មវិធីនេះទទួលបាននៅវិញ្ញាបនបត្រពីប្រទេសម៉ាឡេស៊ីដែលមានការទទួលស្គាល់ពី79ប្រទេសជុំវិញពិភពលោកក៏ដូចជាការជំរុញឲ្យមានការរៀនសូត្ររបស់កុមាររត់តែខ្លាំងឡើងនិងពង្រឹងនូវគុណភាពកាន់តែល្អប្រសើរគឺបង្កើននូវភាពជឿជាក់និងក្លាហានរបស់កុមារកម្ពុជាគ្រប់រូបបើតាមការបញ្ជាក់របស់កញ្ញាបានឲ្យដឹងថាសាលា iKid កម្មវិធី UCMA កម្ពុជានឹងធ្វើជាម្ចាស់ផ្ទះសម្រាប់ការប្រឡងថ្នាក់អន្តរជាតិលើកទី24នៅទីក្រុងភ្នំពេញព្រះរាជាណាចក្រកម្ពុជាដែលមានការចូលរួមពីសំណាក់ភ្ញៀវជាតិអន្តរជាតិម្ចាស់អាជ្ញាប័ណ្ណអាណាព្យាបាលសិស្សានុសិស្សប្រឡងសរុបជាង10,000នាក់ដែលមកពី79ប្រទេសជុំវិញពិភពលោករួមគ្នាក្នុងបរិវេណមជ្ឈមណ្ឌល The Premier Center Science Sok ភ្នំពេញនាខែធ្នូឆ្នាំ2019ខាងមុខនេះចា៎ដូច្នេះសិស្ស UCMA ទាំងអស់របស់កម្ពុជាគឺត្រូវតែខិតខំសិក្សាអនុវត្តបន្ថែមនិងត្រៀមខ្លួនឲ្យបានរួចរាល់ដើម្បីទទួលបាននូវភាពជោគជ័យនៅក្នុងព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនៃកម្មវិធីគណនាលេខដោយប្រើខួរក្បាលនិងក្បាច់គិតលេខចិនបុរាណAbacus ថ្នាក់អន្តរជាតិលើកទី24នៃកម្មវិធី UCMA អបាទកូនខ្ញុំកូនប្រុសឥឡូវគាត់អាយុ8ឆ្នាំគាត់រៀននៅសាលា UCMA សាខាទូទពូងឯគាត់ប្រឡងដាក់ដំបងទេបាទនេះជាបទពិសោធន៍ដើម្បីគេកាលណាគាត់ប្រឡងដំបងអញ្ចឹងគាត់ជាឈ្នន់សម្រាប់ប្រឡងវគ្គក្រោយក្រោយទៀតបាទសូមសប្បាយរីករាយដែលឃើញក្មេងក្មេងរស់រាយហើយបានមកចូលក្នុងកម្មវិធីប្រឡងនេះទៀតសម្រាប់អន្តរជាតិហើយគាត់ទឹកចិត្តគាត់ក៏សប្បាយទឹកចិត្តឪពុកម្ដាយអាណាព្យាបាលទាំងអស់គឺសប្បាយរីករាយមិនគិតពីការនឿយហត់ដែលមករងចាំកូនទេដោយសារឃើញកូនប្រឡងដើម្បីបញ្ចេញសមត្ថភាពក្នុងថ្ងៃនេះបានក៏ដូចជាបងដែរក៏ដូចគ្នាអារម្មណ៍ថាកូនគាត់នៅពេលដែលគាត់ចូលរៀនសាលាយូស៊ីម៉ាភាពវៃឆ្លាតគាត់កាន់តែកើនឡើងភាពការគិតលេខគាត់ប្រើគូក្បាលលឿនជាងធម្មតាអញ្ចឹងភាពវៃឆ្លាតគាត់កាន់តែកើនអញ្ចឹងពួកខ្ញុំបញ្ជូនកូនទៅរៀននៅទីនោះល្អពួកយូស៊ីម៉ាគឺល្បីយូហើយឯងកាលហើយសាលាហ្នឹងក៏បង្កើតយូហើយដែរហើយនៅមួយនៃក្មេងៗច្រើនដែលគាត់ចូលរៀនគេបីឆ្លាតតំកាន់តការឡើងច្រើនដល់ពេលអញ្ចឹងមានចំណាប់អារម្មណ៍ពុកម្ដាយមួយគឺចំណាប់អារម្មណ៍ទាំងអស់កាន់ឲ្យកូនកូនចូលរៀន